នាងខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអង្គារ600ខែមករាឆ្នាំថោះបច្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី2ខែមករាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃអង្គារនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង4មានដូចជាឆ្នាំខាលពងយក្សស្រីឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះជាពេលវេលាដែលមានអំណោយផលដល់ការប្រជុំពិភាក្សាចរចាការចុះកិច្ចសន្យាឬរៀបចំគម្រោងការងារថ្មីថ្មីលោកអ្នកទទួលបានភាពឆ្លៀសវៃរហ័សរហួននិងអង់អាចខ្លាំងណាស់វាជាកត្តាអំណោយផលសម្រាប់ការអនុវត្តការងារនិងប្រជុំមុខទៅនឹងស្ថានភាពខាងក្រៅអាស្រ័យលើអំណោយផលនេះសូមកុំបង្អង់សកម្មភាពគួរចាប់ផ្ដើមនៅគម្រោងការងារដែលបានគូសវាសរួចរាល់ដើម្បីឆាប់បានទៅដល់គោលដៅលោកអ្នកគួរមានទំនាក់ទំនងល្អជាមួយមនុស្សដែលនៅក្បែរខ្លួនផងដែរនិងរៀនអនុគ្រោះឲ្យបានច្រើនចំពោះលោកអ្នកដែលប្រកបកិច្ចការងាររដ្ឋនិងឯកជនក៏មិនអន់ប៉ុន្មាននោះដែរលោកអ្នកអាចធ្វើការងារទាំងឡាយឲ្យទទួលបានផលសម្រេចដោយងាយស្រួលគំនិតរបស់លោកអ្នកទទួលបានការគាំទ្រដូច្នេះវានឹងមានដំណើរការយ៉ាងរលូនប្រការដែលសំខាន់ដែលលោកអ្នកត្រូវចងចាំមិនត្រូវពាក់ព័ន្ធនឹងការខ្ចីបំណុលនោះទេប្រាក់កម្ចីនឹងនាំឲ្យលោកអ្នកនៅស្ថានភាពអាក្រក់ដល់គោលដៅរបស់អ្នកលើសពីនេះវារារាំងលាភសក្ការៈកំពុងកើតមានឡើងចំពោះលោកអ្នកផងដែរឆ្នាំមធ្យមទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំរោងពងទេវតាប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមការងារទាំងឡាយរួមទាំងមុខរបររកស៊ីតូចធំមានដំណើរការល្អប្រសើរលោកអ្នកមានលទ្ធភាពធ្វើឲ្យការងារទាំងនោះទទួលបានភោគផលល្អប្រសើរទៅបានសូមបន្តធ្វើការងារឲ្យបានសស្រាក់សស្រាំធ្វើទំនាក់ទំនងតូចធំក្នុងក្រៅដើម្បីទទួលបានទំនុកចិត្តនិងការគាំទ្រពីមនុស្សនៅជុំវិញខ្លួនសូមលោកអ្នកយកចិត្តទុកដាក់នឹងបរិវេណរបស់ខ្លួនជាជាងទៅចាប់អារម្មណ៍នឹងការងាររបស់អ្នកដទៃឬការចូលរួមសកម្មភាពដែលមិនចាំបាច់សូមរៀបចំគំនិតរបស់លោកអ្នកឲ្យមានលំដាប់លំដោយហោរាសាស្ត្រអាជីពណែនាំឲ្យលោកអ្នកផ្ដោតអារម្មណ៍ទៅលើការងារជាជាងចំណាយពេលវេលាលើការចែកចង់និងការសន្ទនាដែលមិនចាំបាច់លោកអ្នកអាចថានៅត្រង់ចំណុចកណ្ដាលនៃការនិយាយដើមនិងឧបាយកលសូមប្រុងប្រយ័ត្នចំពោះទង្វើរបស់អ្នកថ្ងៃនេះលោកអ្នកទទួលបានគំនិតប្រាជ្ញាមោះមុតនិងគំនិតច្នៃប្រឌិតខ្លាំងណាស់សូមបង្ហាញស្នាដៃនិងសមត្ថភាពរបស់អ្នកភាពសតេធនិយមមានភាពចាំបាច់បំផុតក្រៅពីនេះទំនុកចិត្តចំពោះវិជ្ជាជីវៈរបស់ខ្លួនក៏សំខាន់ផងដែរសូមរក្សាអាកប្បកិរិយាវិជ្ជមានក្រៅពីនេះលោកអ្នកមានដំណឹងរីករាយដែលតាក់ទងនឹងទំនាក់ទំនងផ្ទាល់ខ្លួនឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំចរពងយក្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចោថ្ងៃនេះសូមលោកអ្នកធ្វើការអត់ធ្មត់ឲ្យបានក្នុងកម្រិតខ្ពស់បំផុតចិនលួសនៅក្នុងពេលនេះមានសញ្ញាវិជ្ជមានខ្លាំងណាស់យកល្អចូលធ្វើសកម្មភាពធម្មតាហើយមិនគួរចូលរួមក្នុងកិច្ចប្រជុំពិភាក្សាណាដែលមិនចាំបាច់នោះទេមិនគួរបញ្ចេញគំនិតឬគុណណាមួយនោះឡើយ
ភាពស្ងៀមស្ងាត់ជាជម្រើសដ៏មានប្រសិទ្ធភាពបំផុតសម្រាប់ការអនុវត្តការងារនៅក្នុងថ្ងៃនេះលោកអ្នកនឹងទទួលបានឱកាសដែលនាំមកពីខាងក្រៅសូមពិនិត្យតាមដានធ្វើយ៉ាងណាកុំឲ្យឱកាសនេះកន្លងផុតទៅចំពោះការបណ្ដាក់ទុនអាជីវកម្មតូចធំអាចខាតបង់ផ្នែកហិរញ្ញវត្ថុជាជាងទទួលបានផលចំណេញសូមកាត់បន្ថយសកម្មភាពអាជីវកម្មប្រសិនបើអ្នកមិនអាចធ្វើបាននោះទេសូមព្យាយាមកុំចាត់រាល់ហានិភ័យទាំងឡាយសូមលោកអ្នកពិនិត្យខ្សែសង្វាក់នៃការងារសូមបង្ហាញការគោរពចំពោះគំនិតរបស់មនុស្សនៅជុំវិញខ្លួនសូមប្រើប្រាស់ស្ថានភាពថ្ងៃនេះដើម្បីកែប្រែស្ថានភាពការងារសម្របទៅនឹងហេតុការណ៍ដែលបានកើតឡើងសូមលោកអ្នកកុំបាត់បង់លំនឹងរបស់ខ្លួនពីព្រោះលោកអ្នកនៅតែមានលទ្ធភាពការពារគំនិតយោបល់របស់ខ្លួននិងមិនចាំបាច់ត្រូវធ្វើការបង្ហាញនរណាម្នាក់នោះទេការទទួលខុសត្រូវរបស់លោកអ្នកគឺសមល្មមនឹងការអនុវត្តការងារបាននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានអាហារសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា